រដ្ឋលេខាធិការជំនាញទីក្រុំអៃដាមឧបករពនាយករដ្ឋមន្ត្រី40អលអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំជំរុញការងារចុះបញ្ជីដីធ្លីក្នុងភូមិបសាខាខេត្តរតនគិរីកិច្ចប្រជុំនេះបានប្រារព្ធធ្វើឡើងនៅសាលមហោស្រពរតនៈដែលមានការអញ្ជើញចូលរួមពីសំណាក់អៃដាមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអៃដាមអាភិបាលខេត្តរតនគិរីមន្ត្រីរាជការមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណង់ខេត្តរតនគិរីនិងយុវជនស្ម័គ្រចិត្តរស់វែងដីធ្លីសរុបប្រមាណជាង300អ្នក អៃដាំញ៉ាំសម្ដីអភិបាលខេត្តរតនគិរីតាងនាមឲ្យរដ្ឋបាលខេត្តរតនគិរីបានគ្រប់កតសាសានិងវិដំណ្លាយខ្ពស់ចំពោះការដឹកនាំរបស់អៃដាំសាយសម្អល់អូប៉ានិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរយោដីដែលតែងតែយកចិត្តទុកដាក់ក្នុងការងារជំរុញការចោះបញ្ជីដីធ្លីសម្ដៅពន្លឿនដើម្បីសម្រេចបញ្ចក់កបាលដីដែលនៅសេសសល់ក្នុងខេត្តឲ្យបានចប់ជាស្ថាពរនៅក្នុងឆ្នាំ2025ខាងមុខនេះ Idom អភិបាលខេត្តបានគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីដែលបានដឹកនាំកិច្ចប្រជុំស្តីពីការជំរុញការងារឱ្យការចော့បញ្ជីដីធ្លីក្នុងភូមិសាស្ត្រខេត្តរតនគិរីឡើងដើម្បីឱ្យការចော့បញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធមានភាពសុក្រិតទាំងការងារបច្ចេកទេសនិងតាមនីតិវិធីផ្លូវច្បាប់ត្រឹមត្រូវក៏ដូចជាការជួយរួមចំណែកក្នុងការធ្វើឱ្យមានសវត្ថភាព ໃນការកាន់កាប់ដីធ្លីកាត់បន្ថយបញ្ហាទំនាស់និងជំរុញអភិវឌ្ឍទីផ្សារដីធ្លីប្រកបដោយប្រសិទ្ធភាពខ្ពស់កាត់បន្ថយភាពក្រីក្រស្ថិរភាពសង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចឲ្យកាន់តែប្រសើរឡើងស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលដែលមានសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីអាណត្តិទី7នេះ ថ្លែងនៅក្នុងកិច្ចប្រជុំដែលមានសារៈសំខាន់នេះអេដមឧបនាយករដ្ឋមន្ត្រីសាយសំអលបានលើកឡើងអំពីផែនការរបស់ក្រសួងសម្រាប់អនុវត្តក្នុងអាណត្តិទី7នេះនឹងស្នើសុំឲ្យមានការចូលរួមសហការដើម្បីឈានទៅសម្រេចជោគជ័យតាមផែនការដែលបានគ្រោងទុក កិច្ចការជොបបញ្ជីដីធ្លីມັນអាចអនុវត្តតាមរយៈឯកមានទេទៀមទាឲ្យមានកិច្ចសហការពីក្រុមភិគីពព្វពាន់រួមទាំងអាញ្ញាធរដែលដីផងដែរនោះតឹតជំរុញឲ្យការងារជොបបញ្ជីដីធ្លីក្នុងខេត្តមណ្ឌលគិរីប្រព្រឹត្តទៅដោយរលូននិងបានចប់ដោយជោគជ័យជាប្រយោជន៍ងាយស្រួលក្នុងការៀបចំខេត្តរតនគិរីឲ្យបានល្អប្រសើរស្របតាមសក្តានុពលសេដ្ឋកិច្ចរបស់ខេត្តនេះពីព្រោះខេត្តរតនគិរីជាខេត្តភូមិភាគអេសាននៃប្រទេសកម្ពុជា ដែលជារបៀងសេដ្ឋកិច្ចមួយដែលមានស្រៈសំខាន់មានសក្តានុពលទាំងកសិឧស្សាហកម្មនិងអេកូទេសចរបន្ថែមពីនេះអាយដមអุปនាយករដ្ឋមន្ត្រីបានកត់សរសើរនឹងវិដំណ្លាយខ្ពស់ចម្ពោះរដ្ឋបាលខេត្តរតនគិរីដែលបានសហការជាមួយមុនទីរៀបចំដែនដីនគររូបនេយកម្មសំដងនិងសូរ្យាដីក្នុងការអនុវត្តកិច្ចការងារជាច្រើនធាក់ទងនឹងការងារចុះបញ្ជីដីធ្លីក្នុងភូមិសាសខេត្តនេះ អន្តរជាតិសង្ឃឹមថាកិច្ចការងារជොិបបញ្ជីដីធ្លីក្នុងខេត្តរតនគិរីនឹងអាចបញ្ចប់រួចរាល់ជាស្ថានភាពក្នុងពេលឆាប់ៗខាងមុខនេះអឯកអបនាយករដ្ឋមន្ត្រីសាយសំអាលបានគូបញ្ជាក់ថាការជොិបបញ្ជីដីធ្លីនិងចេញបានកម្មសិទ្ធិជូនប្រជាពលរដ្ឋគឺដើម្បីបញ្ចប់វិវាទដីធ្លីភាពចម្រុងចម្រាស់នៅទូទាំងប្រទេសផ្ដល់នូវសុវត្ថិភាពក្នុងការកាន់កាប់ដីស្របច្បាប់បង្ការដំណ្លាយដីធ្លីជាទ្រពសម្រាប់កសាងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងចំនួននេះនិងចំនួនក្រោយៗទៀត ដូចនេះហើយក្រសួងបាននឹងកំពុងឆ្លើយតបទៅនឹងបំណងប្រាថ្នាដ៏ពិសេសរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវគោលការណ៍និងទស្សនវិស័យក្នុងវិស័យៀបចំដែនដីនៃគោលរដ្ឋបណិជ្ជកម្មសំណង់សោរយាដីសម្រាប់ប្រជាជនកម្ពុជាដោយធ្វើយ៉ាងណាជំរុញការងារជោគបញ្ជីបង្ហាយឲ្យបានចប់សពគ្រប់រៀបចំទីក្រុងទីប្រជុំជនឲ្យបានល្អខ្លាចជាភូមិថាងខ្ទឹមខ្សាននិងផ្តល់ត្រនុំសុខភ័ក្រមគលសម្រាប់ប្រជាជនគ្រប់រូប သက်តលិកជនជាតិទីគ្រប់ការប AUX សម្ពោធមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទេសចរអន្តរជាតិភ្នំពេញនៅខេត្ត ਹੀ ឡុងជាំប្រចាំប្រទេសកម្ពុជាដើម្បីចូលរួមចំណែកជំរុញទេសចរកម្ពុជាចិន ដើម្បីចូលរួមចំណែកជំរុញវិស័យទេសចរកម្ពុជាចិននិងតេទៀញភ្នียวទេសចរប្រទេសទាំងពីរបានធ្វើដំណើរទៅមកនិងបានស្វែងយល់អំពីវប្បធម៌រវាងប្រទេសទាំងពីរមកចាំមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទេសចរអន្តរជាតិភ្នំពេញនៃខេត្តហេឡុងចាងប្រចាំប្រទេសកម្ពុជាបានបើកសម្ពោធជាផ្លូវការហើយដែលមានទីតាំងនៅមជ្ឈមណ្ឌលសន្និបាតកោះពេជ្រ នេះបាទតាមការឲ្យដឹងពីឯកឧត្តមនីផលីរដ្ឋលេខាធិការក្រសួងទេសចរដែលមានការចូលរួមពីលោកលីវស៊ឹងងងសមាគមអ្នកកាសែតកម្ពុជាចិនលោកស្រីហឺជីងប្រធានមន្ទីរពពាធរនឹងទេសចរខេត្តហ៊ីឡុងចៀងលោកស៊ុន꽌ចុនការាយាល័យគ្រប់គ្រងទីផ្សារនៃមន្ទីរពពាធរនឹងទេសចរខេត្តហ៊ីឡុងចៀងលោកហ្សៅស៊ៀនតុងប្រធានយុគត្តឋានតំណែងតំណងកិច្ចសាប្រតិបត្តិការខាងក្រៅនៃមន្ទីរពពាធរនឹងទេសចរខេត្តហ៊ីឡុងចៀងលោកស្រីលីវហ្វឹងជីប្រធានការិយាល័យវប្បធម៌វិទ្យុទូរទស្សន៍នឹងទេសចរហ៊ីហ៊ឺ លោកកៅហុងវីប្រធានក្រុមហ៊ុន Haben Ice and Snowwell Co Ltd លោកឈីវហានអ៊ីអ្នកគ្រប់គ្រងតូទៅនៃក្រុមហ៊ុនទេសចរអន្តរជាតិ Tour Around Global Co Ltd ឯកឧត្តមបានឲ្យដឹងទៀតថាមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទេសចរអន្តរជាតិភ្នំពេញនៃខេត្តហ៊ីឡុងជៀងត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនទេសចរអន្តរជាតិ Tour Around Global Co Ltd ជាពិសេសមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទេសចរអន្តរជាតិភ្នំពេញនៃខេត្តហ៊ីឡុងជៀងគឺជាទីតាំងភ្នាក់ងារមួយដែលមន្ត្រីវប្បធម៌នឹងទេសចរខេត្តហ៊ីឡុងជៀងបង្កើតឡើងក្នុងគោលបំណងផ្សព្វផ្សាយមាសញ្ញាទេសចរខេត្តហ៊ីឡុងជៀងលើកក ទេសចរនិងពង្រីកភាពល្បែងល្បាញក្នុងគេឈ្មោះរបស់ខេត្តហ៊ីឡុងជៀងទាំងនៅកម្ពុជានិងទូទាំងអាស៊ីអាគ្នេយ៍បន្ទាប់ពីបានបង្កើតមជ្ឈមណ្ឌលនេះនឹងមានការរៀបចំកម្មវិធីផ្សេងផ្សេងដើម្បីផ្សព្វផ្សាយ thonthien ទេសចរហ៊ីឡុងជៀងជាបន្តបន្តទៀតទៅអនាគតនៅក្នុងប្រទេសកម្ពុជាដែលខិតខំប្រឹងប្រែងផ្សព្វផ្សាយយ៉ាងពេញទំហឹងលើ thonthien ទេសចរនៅខេត្តហ៊ីឡុងជៀងនិងបង្ហាញណែនាំយ៉ាងសកម្មនៅផលិតផលទេសចរដ៏ល្អរបស់ខេត្តហ៊ីឡុងជៀងក្នុងឱកាសនោះដែរលោកស្រីហឺជីង ប្រធានមន្ត្រីវប្បធរនៃទីសច្ចៈខេត្តហ៊ីឡុងចៀងបានលើកឡើងថាការបង្កើតមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទីសច្ចៈអន្តរជាតិភ្នំពេញនៃខេត្តហ៊ីឡុងចៀងគឺជាការបង្ហាញពីការយកចិត្តទុកដាក់យ៉ាងខ្លាំងរបស់រដ្ឋាភិបាលខេត្តហ៊ីឡុងចៀងក្នុងកិច្ចសហប្រតិបត្តិការទីសច្ចៈជាមួយប្រទេសកម្ពុជា ក្រៅការថ្លែងរបស់លោកស្រី Herching ភ្នាក់ងារកំពុជាចិនបានរួមគ្នាបើកសម្ពោធមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយទេសចរអន្តរជាតិភ្នំពេញនៃខេត្ត Heilongjiang នេះពេលវេលាជាប្រវត្តិសាស្ត្រនេះមិនត្រឹមតែបានឃើញសម្បត្តិផលថ្មីក្នុងកិច្ចសហប្រតិបត្តិការទេសចររវាងខេត្ត Heilongjiang និងប្រទេសកំពុជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានកាត់សងកតផងដែរថាក្រុមហ៊ុនទេសចរអន្តរជាតិ Tour Around Global Co Ltd បានបោះជំហានដ៏រឹងមាំបន្ទាប់ទៀតក្នុងការលើកកំពស់ការផ្សព្វផ្សាយទេសចររវាងដំបាត់ទាំងពីរ អ្នកស្នេគជនចិតិយគ្រប់ជ្រពចំពោះព័ត៌មានជាបន្ទោអភិបាលខេត្តកំពង់ចាមអញ្ជើញចូលពិនិត្យសកម្មភាពហាត់សមរបស់ក្រមកីឡាករទូកងបាធាយដេជូសែនជ័យក្នុងស្រុកបាធាយដើម្បីត្រៀមចូលរួមប្រកួតនីឱកាសបុណ្យចិនព្រះវស្សាអៃដោមអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានអញ្ជើញចូលពិនិត្យសកម្មភាពហាត់សមរបស់ក្រមកីឡាទូកងឈ្មោះបាធាយដេជូសែនជ័យនៃវត្តបតុមតារារាម ហើយទួលច័ន្ទសិទ្ធិនៅឃុំច្បារអំពៅស្រុកបាធាយដើម្បីเตรียมចូលរួមក្នុងការប្រកួតក្នុងឱកាសអបអរសាទរចែងព្រះវសារនៅថ្ងៃទី17ខែតុលាឆ្នាំ2024ឆាប់ឆាប់ខាងមុខនេះឆ្លៀតក្នុងឱកាសនោះអៃដាំអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាមបានលើកទឹកចិត្តដល់កីឡាករទូកងូទាំងអស់ត្រូវខិតខំគ្រប់វិន័យជាពិសេសត្រូវគ្រប់លក្ខន្តិកៈរបស់គណៈកម្មាធិការរៀបចំការប្រកួតឲ្យបានខ្ជាប់ខ្ជួន អាយត្រូវកត់ខំធ្វើការវឹកហាត់និងថៃរសាប្រពៃនេះវប្បធម៌ក្នុងពេលប្រគួតឲ្យបានល្អប្រសើរពលគឺត្រូវរួមសាមគ្គីភាពនិងសហការគ្នាជាក្រុមព្រោះបាទយើងរួមគ្នាជាក្រុមកតាទទួលបានជោគជ័យមានច្រើនសម្រាប់ក្រុមកីឡារបស់យើងក៏ដោយជាការដណ្ដើមច័យជម្នះសម្រាប់បន្តទៅជួបរួមការប្រគួតកម្រិតថ្នាក់ជាតិនីយពេលខាងមុខផងដែរសូមជំរាបជូនផងដែរថាដើម្បីថៃរសាប្រពៃនេះលើកស្ទួយកិលាអមតុក និងបង្កបរិជ្ជកាសស្បៃរិយរីជូនបងប្អូនប្រជាពលរដ្ឋក្រមលុកសុខសន្តិភាពរដ្ឋបាលខេត្តកំពង់ចាមបានរៀបចំពិធីប្រណាំងទូកងទូកຂ្នាតអន្តរជាតិនៅក្រុងកំពង់ចាមក្នុងថ្ងៃបន់ចេញភាសារយៈពេល1ថ្ងៃនៅវេទិកាអមទូកសិតនៅភូមិជ្រួយថ្មសង្កាត់បឹងកកក្រុងកំពង់ចាមពេលឫត្រីមានការរៀបចំបណ្ដាប្រ تيب និងអុចកម្មជ្រួយព្រមជាមួយការតាំងពិព័រសមត្ថផលរបស់រដ្ឋបាលក្រុងស្រុកមន្ទីរអង្គភាពជុំវិញខេត្ត ពិសេសផលិតផលនានានៃការប្រកបតន្ត្រីខ្នាតធំមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ខែតុលាឆ្នាំ2024នេះផងដែរនៅថ្ងៃទី11ខែតុលាឆ្នាំ2024នៅសាលាខេត្តកោះកុង បានបើកកិច្ចប្រជុំពីក្រុមយុបលស្ដីពីការប្រមូលតំណិនៃស្រៃជ្រឿបឋមស្ដីពីវិបត្តិកម្មទេសចរក្នុងវិស័យគាំទ្រពពន់នៅដំបន់ឆ្នេរសមុទ្រកម្ពុជាក្រមអធិបតេយភាពអៃកូដាំនៅបាណឺសមាជិកអជនត្រីនិងជាប្រធានដឹកនាំគម្រោងការប្រមូលតំណិនៃស្រៃជ្រឿបឋមអំពីវិបត្តិកម្មទេសចរតាមដំបន់ឆ្នេរសមុទ្រក្នុងលោកជំទាវមីថុណាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងលោកនៅបាណឺសមាជិកអជនត្រីនិងជាប្រធានដឹកនាំគម្រោងការប្រមូលតំណិនៃស្រៃជ្រឿបឋមអំពីវិបត្តិកម្ម ទេសចរតាមដំបទឆ្នេរសមុទ្របានលើកឡើងថាគោលបំណងនៃការស្រាវជ្រាវនេះនឹងផ្តល់ទៅលើការវិភាគដំណ័យសេដ្ឋកិច្ចទេសចរតាមឆ្នេរសមុទ្រនៅកម្ពុជានិងវិស័យដែលគ្រប់គ្រងដល់ទេសចរដទីទៀតដូចជាសេវាកម្មបរិស្ថានអនាម័យទឹកស្អាតសន្តិសុខការពុតពងអនាម័យហេដ្ឋារចនាសម្ព័ន្ធក្នុងការធ្វើដំណើរជាដើមក្នុងកិច្ចពិគ្រោះយោបល់ជាមួយនឹងរដ្ឋបាលខេត្តឯកឧត្តមបន្តថាក្រមការងារក៏នឹងស្រាវជ្រាវអំពីបញ្ហាប្រឈមក្នុងសង្វាក់ដំណើរការកំណត់ឱកាសសម្រាប់អភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាព រដ្ឋាភិបាលព្រមទាំងផ្ដាល់អនុសារផ្នែកលឺផោះតាំងដើម្បីចម្រុញកម្លាំងសេដ្ឋកិច្ចទេសចរដោយឈលលើភៀបធនជាមួយការប្រគួតប្រជែងផងដែរបើតាមអេកូដាំនៅប៉ាណឺបន្តពីការពិគ្រោះយោបល់ជាមួយរដ្ឋាភិបាលខិតកោះកងហើយក្រមការងាររបាយអេកូដាំនឹងចុះប្រមូលព័ត៌មាននានានៅតាមសន្តាគារផ្ទះសํานាក់អាហារឋានភោជនីយដ្ឋានក្រមដឹកជញ្ជូនភ្នៅទេសចរនិងសហគមន៍នេសាទគណៈកម្ពុញមានភៀបតែកតេញសក្តានុពលខ្ពស់ លោកជំទាវមិថុនាភូថងអភិបាលខេត្តកោះកុងបានឲ្យដឹងថាវិស័យទេសចរពិតជាជួយបង្កើនប្រាក់ចំណូលសម្រាប់ជាតិនិងគ្រួសាររបស់ប្រជាជនបច្ចុប្បន្នខេត្តមានសក្តានុពលទេសចរជាច្រើនមិនថានៅតំបន់ឆ្នេរសមុទ្រតំបន់ធម្មជាតិប្រៃភ្នំនិងដែនកោះលោកជំទាវស្វាកុមចំពោះតំណែងក្រសួងទេសចរដែលបានដឹកនាំក្រុមការងារជំនាញជួបពិគ្រោះយោបល់លើការប្រមូលតិន្ន័យវិបត្តិកម្មទេសចរតាមតំបន់ឆ្នេរសមុទ្រក្នុងភូមិសាស្ត្រខេត្តកោះកុងលោកជំទាវជឿជាក់ថាទៅអនាគតខេត្តកោះកុងតាមតា និងភេរិកចម្រើនថ្មីដងលឺវិស័យទេសាចរសេដ្ឋកិច្ចសង្គមនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ផ្លូវជាតិលេខ48និងផ្លូវជាតិលេខ10កំពុងស្ថាបនាចិត្តបញ្ចប់រួចរាល់។ technician ចិត្តក្របរដ្ឋបាលខេត្តកណ្ដាលត្រៀមកងកម្លាំងជាង780នាក់ដើម្បីការពារសន្តិសុខស្តាប់ធ្នាប់និងសวัสดิភាពជូនប្រជាពលរដ្ឋក្នុងឱកាសពិធីប្រណាំងទូកនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនាពេលខាងមុខនេះ។ ដើម anyway ្បីការពីសន្តិសុខសណ្តាប់ធ្នាប់ជូនប្រជាពលរដ្ឋក្នុងឱកាសពិធីប្រណាំងទូកនៅក្រុងតាខ្មៅដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17ដល់ថ្ងៃទី18ខែតોឡាឆ្នាំ2024ខែបុគ្គនេះរដ្ឋបាលខេត្តបានត្រៀមកងកម្លាំងជាង780នាក់ដើម្បីការពីសន្តិសុខសណ្តាប់ធ្នាប់និងសុវត្ថិភាពមានប្រសាសក្នុងកិច្ចប្រជុំអនុគណៈកម្មការការពីសន្តិសុខសណ្តាប់ធ្នាប់និងចរាចរក្នុងពិធីប្រណាំងទូកក្រុងតាខ្មៅខេត្តកណ្ដាលលោកណប់ដារ៉ា អភិបាលរងខេត្តបានណែនាំដល់កងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរពពอ่อนទាំងអស់ត្រូវសហការរួមដៃគ្នាដើម្បីការពីសន្តិសុខស្ដាប់ធ្នាប់និងសុវត្ថិភាពជូនប្រជាពលរដ្ឋមកលេងកម្សាន្តប្រកបដោយសុវត្ថិភាព។លោកបានបញ្តតថាក្នុងនាមយើងជាកងកម្លាំងការពីសន្តិសុខសុវត្ថិភាពយើងត្រូវរួមដៃគ្នាសហការឲ្យបានល្អនិងស្ាត់រំមួតសម្ដៅការពីសន្តិសុខស្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមនៅក្នុងឱកាសពិធីប្រណាំងទូកនាថ្ងៃខាងមុខនេះ។ អៃដំបានបានបញ្ថាំថាពិធីប្រណាំងទូគឺសម្រាប់ក្រុងតាក្ម៉ៅមួយឆ្នាំមានម្ដងដូច្នេះប្រជាពលរដ្ឋនៅគ្រប់ទីទីច្បាស់ជាមកលេងកម្សាន្តយ៉ាងច្រើនកកកនៅក្រុងតាក្ម៉ៅយើងនេះអៃដំបានបច្ចាក់ថាកតាបកិច្ចការពីសន្តិសុខស្ដាប់ធ្នាប់និងសុខភាពជូនថ្នាក់ដឹកនាំប្រជាពលរដ្ឋភូមិជាតិនិងអន្តរជាតិដែលមកពីគ្រប់ទីទីទាំងអស់ជារឿងដែលសំខាន់នឹងយកចិត្តទុកដាក់ខ្លាំងបំផុតមិនអាចប្រះះបានឡើយ អៃដំងក៏បានជម្រាញ់ដល់กองកម្លាំងប្រដាប់អាវុធទាំងអស់ដែលបានចូលរួមក្នុងកិច្ចប្រជុំនេះដើម្បីជាមូលដ្ឋានគ្រឹះបន្ថែមការពារពង្រឹងសមត្ថភាពរបស់กองកម្លាំងសន្តិសុខដែលមានកតាបក័យក្នុងការការពីសន្តិសុខស្ដាប់ធ្នាប់និងសវត្ថិភាពប្រកបដោយភាពរលូនក្នុងថ្ងៃប្រារព្ធពិធីនេះពេលខាងមុខនេះ កសិកម្មជនជាទីគោរពវិទ្យាស្ថានខេមអេតរៀបចំវេទិកាអាជីពការងារក្នុងវិស័យធនធានគារឆ្នាំ2024និងការរៀបចំការតាំងពិព័រណ៍ការងារដែលមានការចូលរួមពីធនធានគារនិងក្រុមហ៊ុនផ្សេងៗជាច្រើនវិទ្យាស្ថានខេមអេតបានរៀបចំវេទិកាស្ដីពីអាជីពការងារក្នុងវិស័យធនធានគារឆ្នាំ2024ក្នុងការរៀបចំការតាំងពិព័រណ៍ការងារដែលមានការចូលរួមពីធនធានគារនិងក្រុមហ៊ុនផ្សេងៗចំនួន22ផងដែរ លោកខេស៊ីប៉ានិតនិយាយនៅវិទ្យាស្ថានខេមអេតបានថ្លែងទៅកាន់វេទិកាទាំងមូលថាប្រព័ន្ធធនានាគីនៅប្រទេសកម្ពុជាបន្តជារួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាពិសេសនៅមុនអំឡុងវិបត្តិ Covid-19 ដែលប្រទេសកម្ពុជាមានកំណើនសេដ្ឋកិច្ចប្រហែល7%ដែលនេះគឺជាកំណើនមួយដែលលឿនបំផុតក្នុងពិភពលោកលោកបានកោតសរសើរចំពោះធនានាគីជាតិនៅកម្ពុជាទៅលើការអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យានៅក្នុងប្រព័ន្ធធនានានឹងសមត្ថភាពក្នុងការគ្រប់គ្រងអត្រាអតិផរណាឲ្យស្ថិតនៅកម្រិតប្រាភរតិ លោកអគ្គសារ៉ាត់អក្កនិយុករងប្រតិបត្តិការនឹងជាប្រធាននាយកដ្ឋានប្រព័ន្ធទូទាត់សងប្រាក់នៃអក្កនិយុកដ្ឋានប្រតិបត្តិការនៃធនិកាជាតិនៅកម្ពុជាក៏បានលើកឡើងអំពីការអភិវឌ្ឍប្រព័ន្ធឌីជីថលក្នុងនានាការដែលកំពុងកើនឡើងនៅក្នុងវិស័យធនិកាធនិកាជាតិនៅកម្ពុជាបានបង្កើតឲ្យមានប្រព័ន្ធឌីជីថលទូទាត់មួយរួមដែលហៅថាបាគងដើម្បីកាត់បន្ថយការចំណាយនៅពេលទូទាត់ឆ្លងធនិកានិងបង្កើនភាពងាយស្រួលដល់អ្នកប្រើប្រាស់និងរដ្ឋាភិបាលលើពីនេះទៅទៀតធនិកាជាតិនៅកម្ពុជាបានតបភ្ជាប់ប្រព័ន្ធឌីជីថល ថតបាគងទៅកាន់ប្រទេសផ្សេងៗតាមលក្ខណៈឯកតោភៀគីនិងពហុភៀគីជាមួយប្រទេសដូចជាថៃឡាវម៉ាឡេស៊ីនិងវៀតណាមនិងប្រព័ន្ធទូតញូញៀនភេនិងអាលីភេរបស់ប្រទេសចិន ក្នុងវេទិកានេះវិលក្មិន4រូបទៀតដែលអញ្ជើញមកពីក្រឹតស្ថានមីក្រូហិរញ្ញវត្ថុអម្រឹតធនធានគាវតនៈអាស៊ីចំកាត់ ABA Bank ធនធានគា Wing និងធនធានគា Maybank ក៏បានចែកក្រុម lê កពីប័ត្រពិសោធន៍និងទូនាទីទំនួលខុសត្រូវរបស់ប្រធានផ្នែកហិរញ្ញវត្ថុក្នុងការរក្សាស្ថិរភាពធនធានគាសវនកម្មផ្ទៃក្នុងការគ្រប់គ្រងហិរញ្ញវត្ថុនិងការគ្រប់គ្រងហានិភ័យរបស់ធនធានគាផងដែរ លោក <s> លោកស្រីទូទៅទេពនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះហើយជិះបន្តសូមគ្រប់បញ្ចิญតាមດ້ານទស្សនាព័ត៌មានអន្តរជាតិវិញម្ដងនៅពេលនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគ្រប់លា